ទៀតថានេះគឺជាការធ្វើដំណើរបើកឡានតាមគ្នាបន្តកន្ទុយគ្នាទៅរហូតព្រោះអីយើងអត់ស្គាល់កន្លែងផេកនិចហ្នឹងបាទព្រោះក្រុមហ៊ុនបានជ្រើសរើសកន្លែងថ្មីព្រោះកន្លែងចាស់គេបានកក់យកបាត់ហើយដូច្នេះយើងត្រូវតែបើកឡានតាមគ្នាព្រោះយើងអត់ស្គាល់ផ្លូវត្រូវទៅហើយអត់ស្គាល់ទីកន្លែងអញ្ចឹងយើងម្នាក់ៗត្រូវបើកឡានតាមគ្នាប្រុងប្រយ័ត្នដើម្បីកុំឲ្យវង្វេងបាទសូមជម្រាបឲ្យដឹងបាទបាទយើងធ្វើដំណើរមកជិតដល់ហើយគឺយើងបើកតាមគ្នារហូតព្រោះយើងខ្លាចវង្វេងតាំងក៏ពិតទៅគេឲ្យម៉ាប់យើងដែរប៉ុន្តែម៉ាប់ហ្នឹងវាអត់ប្រាប់អត់ច្បាស់ទេអញ្ចឹងឲ្យមកម្នាក់ម្នាក់សុខចិត្តបើកតាមគ្នាបាទបាទសូមជម្រាបថាយើងបើកដាច់គ្នាមិញមកខ្សែទៅបាត់ហើយបាទអឡៃនឹងសុំមកខ្សែទេមិនដឹងថាទៅរកឃើញឃើញទេព្រោះគេឲ្យម៉ាប់មកប៉ុន្តែម៉ាប់ហ្នឹងវាបង្ហាញអត់ច្បាស់ហើយយើងព្រោះវាអត់ប្រាប់ address បើយើងប្រាប់ address ទៅវាអាចដាក់ GPS ទៅបានដល់ពេលអត់ប្រាប់ address ប្រាប់ location only អញ្ចឹងដល់អញ្ចឹងទៅវាគូសវិញកបាំងកបាំងកបាំងមកយើងអ្នកធ្វើដំណើរហ្នឹងពិបាកបាទអញ្ចឹងឲ្យសុខចិត្តបើកតាមគ្នាតឡៃនោះពេលបើកឡើងទៀតទៅវាមានដាច់មកខ្សែខ្សែបាទព្រោះយើងទៅតែចេញពីធ្វើការហ្នឹងបានយើងចេញមុន4ម៉ោងដើម្បីទៅធ្វើផេកនិចបាទបាទយើងធ្វើដំណើរមកដល់មុនម៉ោងតាំងក៏ពិតទៅ4ម៉ោងកន្លះគឺគេឲ្យចេញមុនកន្លះម៉ោងដើម្បីធ្វើដំណើរមកឥឡូវមកដល់មុនកន្លះម៉ោងកន្លះម៉ោងមុន10នាទីតាំងក៏ពិតទៅពីកន្លែងធ្វើការបើកឡានមកតា10នាទីទេអេ20នាទីទេបាទជម្រាបថាឥឡូវនេះនាំគ្នាធ្វើដំណើរទៅផេកនិចផេកនិចហ្នឹងគឺផេកនិចប្រចាំឆ្នាំដើម្បីបាទសូមជម្រាបថាថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយសម្រាប់ក្រុមហ៊ុនដែលខ្ញុំធ្វើការជាមួយក្រុមហ៊ុនហ្នឹងឈ្មោះ TSI TSI ហ្នឹង stand for Trust Science Innovation ក្រុមហ៊ុនហ្នឹងឈ្មោះ Trust Science Innovation ក្រុមហ៊ុនធ្វើការផលិតផលដែលធ្វើហ្នឹងគឺធ្វើproduct ដែលប្រើនៅក្នុងមន្ទីរពេទ្យបាទហើយខ្ញុំនឹងគឺមានមុខងារជាអ្នក service ហើយនិង repair គឺខ្ញុំធ្វើនៅក្នុង clean room ធ្វើការនៅក្នុង clean room ហើយផ្នែកខាង service ហើយ repair គឺខ្ញុំ repair product ដែលយកទៅប្រើប្រាស់ក្នុងពេទ្យដែលត្រូវ return ទៅត្រឡប់មកវិញ annually ហ្នឹងខ្ញុំជាអ្នកបាទជាអ្នក service ហើយ repairហើយរបស់ដែលខ្ញុំត្រូវ repair ហ្នឹងគឺជារបស់ដែលគេប្រើប្រាស់ក្នុងពេទ្យផងហើយក្រៅពេទ្យផងបាទមកន័យថាពីទូទៅហើយការងារហ្នឹងខ្ញុំជាអ្នក calibration verification ហើយ certificationខ្ញុំអ្នកចេញ certificate ឲ្យទៅ product នៅពេលដែលខ្ញុំ service ហើយនឹងខ្ញុំ repair នេះគាត់នឹងជម្រាបឲ្យបងប្អូនខ្មែរដែលនៅក្នុងស្រុកខ្មែរហើយគាត់ស្តែងវាសួរខ្ញុំតើខ្ញុំនៅអាមេរិកធ្វើការងារអីបាទឥឡូវនេះមានឱកាសជម្រាបប្រាប់ឲ្យដឹងថាការងាររបស់ខ្ញុំនឹងគឺផ្នែកខាង service ហើយ repair គឺ product ដែលខ្ញុំ repair ហ្នឹងគឺជា product ដែលប្រើក្នុងពេទ្យហើយនឹងប្រើជាទូទៅហើយខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុននេះរយៈពេល6ដំណប់ឆ្នាំកន្លះបាទបើគិតពីថ្ងៃដែលខ្ញុំចូលដំបូងជាមួយ Temp Agency មកនៃដល់ធ្វើការនៅ Temporary ជាមួយនឹង Agency ហ្នឹងវា Total ទៅវា6ដំណប់ឆ្នាំកន្លះហើយថ្ងៃនេះគឺជាថ្ងៃដែលគេធ្វើPicnic ធ្វើ Lunch ដើម្បីជួបជុំគ្នាហើយប្រកាសអំពីឈ្មោះអ្នកដែលបានធ្វើការមួយឆ្នាំ5ឆ្នាំ10ឆ្នាំ5 10 20 25 30 35ឆ្នាំមកនេះថារាល់5ឆ្នាំម្ដងនឹងបានជា award ថាជា gift ជាអីហ្នឹងបាទហើយគេមាន game មានអីហើយគេមាន food មានអីញ៉ាំបាទ food នៅខាងនោះហើយគាត់ជម្រាបឲ្យដឹងហើយខ្ញុំមិនអាចថតចិត្តបានទេព្រោះគ
ក្រែងផ្លយីឬមួយក៏មិត្តភក្តិដែលធ្វើការជាមួយនឹងគេមិនពេញចិត្តចឹងហើយបានជាខ្ញុំគ្រាន់តែឲ្យដឹងថានេះជាកម្មវិធីហារីប្រចាំឆ្នាំបាទហារីប្រចាំឆ្នាំមានន័យថាភេកនិចគឺធ្វើឡាញ់ប្រចាំឆ្នាំ បាទសូមជម្រាបថានេះគឺជាក្រុមហ៊ុនភេកនិចបាទនេះគឺជាហ្វូតដែលយើងកំងតាមហ្វូតត្រាក់ព្រោះឆ្នាំនេះគេធ្វើភេកនិចប្រចាំឆ្នាំហ្នឹងគេដាក់ហ្វូតត្រាក់ឲ្យយើងណាឥឡូវហ្នឹងនាំគ្នាចូលកំងដើម្បីញ៉ាំ សូមជម្រាបថាថ្ងៃនេះយើងបានមកជុំគ្នាធ្វើភេកនិចហ្នឹងគឺជា they call a yearly award នេះគឺជាសាច់គោអាំងបាទសាច់គោអាំងរបស់អាមេរិកាំងជាមួយនឹងប៉ូតេតូបាទប៉ូតេតូមកឆាទេបាទ hay chấm muối egg egg nó cái ly chấm muối cheese muối ấy nó mà chấm muối bao kia vậy cố ăn vào cái xoài thôi mà បាទនៅក្នុងអាហារនេះមានពងទាហើយមានឈីសបាទមានឈីសមានវីជីបលបាទគេដាក់នៅក្នុងពងទាបងទាចៀនហើយនឹងមានស្តេកគេនៅខាងក្រៅនេះអាចគួរអាំងហើយនឹងប៉ូតេតូ ក្រុមហ៊ុនគេបានហៅ food truck ហ្នឹងបាទ food truck ដើម្បីមកធ្វើម្ហូបឲ្យយើងភ្លាមៗគេអត់មានគ្រីលទេគេឲ្យ food truck មកដូចជារបៀបប្រេសស្រង់ដែរគេមកធ្វើឲ្យយើងញ៉ាំភ្លាមៗមកដល់ម៉ោងញ៉ាំអាយស្គ្រីមហើយ នេះគឺជាไอศกรีมដែលក្រុមហ៊ុនឲ្យខ្ញុំធ្វើការហ្នឹងគេឲ្យញ៉ាំហ្វ្រីតាំងពីពេលវា food truck ទេតែគេយកមកធម្មតាផ្លាកនៅលើ food truck គេហ្នឹងគេដាក់ $6 ប៉ុណ្ណឹងហ្នឹងបាទប៉ុន្តែគេកំងមក food truck ហ្នឹងយកមក serve
ដល់ employee ទាំងអស់ខ្ញុំនឹងហូបនេះហ្វ្រីដល់ម៉ោងទៅផ្ទះវិញហើយថ្ងៃថាកម្មវិធីគេបានចប់ហើយឥឡូវនឹងធ្វើដំណើរទៅផ្ទះYeah.